បាទឥឡូវយើងចាប់ផ្ដើមតែង style ទាំងអស់គ្នាអញ្ចឹងនៅក្នុងកន្លែង tag នេះខ្ញុំសូមដាក់ ID ឲ្យវាដែលដាក់ថា hot new sorry header អូខេតមកខ្ញុំសូម copy មកខ្ញុំបន្តែង style នៅក្នុង file របស់យើងដោយខ្ញុំដាក់ថា background color red មកយើងសាក refresh មកវាចេញមកវិញអូខេឥឡូវវាចេញពណ៌នេះហើយបន្តមកទៀតខ្ញុំសូមដាក់ color គឺពណ៌ស fs ហើយ padding ខ្ញុំសូមដាក់4 pixel មកអូខេឥឡូវយើងសាក refresh មើលវាប្រែមកវិញនេះវាចេញមកអញ្ចឹងហើយបន្តមកទៀតខ្ញុំសូមនេះដាក់វារៀងមូលនេះអញ្ចឹងខ្ញុំយើងដាក់អាហ្នឹងដាក់ border ជា border អូខេ border right border right ហើយ oh sorry នេះ border top right radius ខ្ញុំសូមដាក់50 pixel អូខេ refresh មកនេះវាចេញមកអញ្ចឹងតមកទៀតយើងដាក់ border bottom right មកយើងដាក់50ដែរមកតមក refresh អូខេឥឡូវចេញដូចគេហើយឥឡូវ column ទី1យើងបានតែង style រួចហើយឥឡូវចូលដល់ column ទី2 column ទី2នេះគឺកន្លែងអក្សររត់កន្លែងនេះគឺយើងត្រូវដាក់ tag link មួយដែរមុននឹងដាក់ tag link ខ្ញុំសូមឲ្យ ID វាមួយសិនអូខេដល់ដាក់នៅនេះចុះ ID sorry ដាក់ hot new title សូម copy មកចឹងខ្ញុំសូមដាក់ padding វាដាក់4ដែរsorry ដាក់4ដែរតោះមកសូម refresh អូខេតមកទៀតខ្ញុំសូមadd នៅ tag link មួយទៀតពីព្រោះកន្លែងនេះគឺបង្ហាញឈ្មោះ title ព័ត៌មានហើយយើងចុចទៅវា load បង្ហាញ detail នៅព័ត៌មានដែលយើងបង្ហាញនៅលើហ្នឹងអញ្ចឹងនៅត្រង់នេះខ្ញុំសូមអូខេ add tag នេះមកនេះខ្ញុំសរសេរគាត់ចេះសរសេរសិនទេអូខេមកសូម refresh វាមើលនេះអូខេហើយបន្ទាប់ទៀតយើងកន្លែងនេះយើងដូរទៅដាក់ថាស្វែងរកហើយសូម copy មកដាក់នៅក្នុង place
holder នេះដែរ save ហើយយើង refresh មកមើលទៅអានេះវាដូចអត់ស្មើនឹងអាចុចបុកនេះយើងអាចបន្ថែមនេះទៀតមកអូខេយើងអាចដាក់ធំ6អីទៅចឹងនេះសូមដាក់6ដែរមកតែមើលតិចសិនទៅអូខេចឹងថាប៉ុណ្្នឹងបានហើយដូច្នេះនៅវីដេអូនេះគឺយើងបញ្ចប់ត្រឹមនឹងចោះបន្ទាប់ពីវីដេអូបន្តទៀតខ្ញុំនឹងបង្ហាញលោកអ្នកអំពីការបង្កើតនៅ content នេះអូខេ